ស្លុតចិត្តម្សិលមិញបងធំតកែខ្ញុំហ្នឹងដឹកទៅជួបពេទ្យដឹកទៅមណ្ឌលសុខភាពអ្នកនរគ្នាជួបពេទ្យក្រែឲ្យគេឆែកសុខភាពមើលហើយពេទ្យគេប្រាប់យើងថាឈប់ឲ្យខ្ញុំផឹកកាហ្វេព្រោះអីផឹកកាហ្វេបណ្ដាលឲ្យខូចសុខភាពហើយធុងឆ្វិតឥឡូវខ្ញុំស្បត់អ្នកនរគ្នាខ្ញុំឈប់ហើយខ្ញុំនិយាយមែនទោះបីបងធំដឹកទៅក៏ខ្ញុំលែងទៅដែរឈប់ទៅជួបពេទ្យព្រោះខ្លាចពេទ្យអត់ឲ្យខ្ញុំផឹកកាហ្វេណែវាឆ្ងាញ់ត្រង់ត្រង់ទៅដល់ពេទ្យ ពេទ្យប្រាប់រៃរាប់ឲ្យយើងដោះកៅអៅថតអាថតសួតថត X-ray គេហ្នឹងស្ដាប់អត់បានចាប់ហើយឲ្យតកែបកប្រែវាស្លុតចិត្តឲ្យតកែការ៉េបកប្រែជាភាសាការ៉េអើយហួសចិត្តហ្មងណែបើសិនមានអ្នកណាថាខ្ញុំនឹងឃើញខ្ញុំថតវីដេអូផុសវីដេអូនិយាយតែពីពលករកូរ៉េខ្ញុំប្រាប់គេវិញថាចាខ្ញុំពលករកូរ៉េអញ្ចឹងខ្ញុំដឹងតែរឿងពលករកូរ៉េទេបើខ្ញុំមិននិយាយមិនទាញភាពល្បីពីពលករកូរ៉េខ្ញុំមានតែនិយាយដឹងនិយាយពីអីឲ្យចង់និយាយចឹងហើយទ្រាំទ្រាំច្បាប់ទៅដល់គ្នាហើយទ្រាំសើចទ្រាំអីខ្លះចឹងទៅធ្វើមិនទេទ្រាំជ្រួញចឹងទៅដោយសារជីវិតយើងវាអត់មានណាដឹងថាយើងជាពណ៌នាគេទេចឹងទេទ្រាំស្ដាប់ទ្រាំសើចចឹងទៅចឹងណា ស្លុតចិត្តវាមិនដែលជនជាតិកូរ៉េបកប្រែជាភាសាកូរ៉េឲ្យជនជាតិខ្មែរស្ដាប់ណែប៉ាតគេនិយាយស្ដាប់អត់បានដល់ពេលចៃដន្យតកែគាត់នៅចិត្តហ្នឹងក៏គាត់បកប្រែប្រាប់ជាកូរ៉េបានយើងយល់បងព្រាយមិត្តនោះគាត់ comment ចូល TikTok ខ្ញុំគាត់ថាខ្ញុំផុសវីដេអូច្រើនណាស់អត់ខ្លាចគេធុញអត់ខ្លាចគេសាំហ៎អឺប៉ុន្តែវីដេអូអា comment ហ្នឹងលើកឡើងអត់កើតអា TikTok យើងហ្នឹងវាមានកន្លែងខ្ជិប កន្លែងខ្ជិប comment ចឹងហើយយើងចុចដាក់ pin វាឡើងមកលើណាកើតទេអឺខ្ញុំដូចអត់ព្រោះអត់មានបងប្អូន comment ថាធុញវីដេអូខ្ញុំហងបើមានបាទខ្ញុំឈប់នេះខ្ញុំសៅខ្លួនឯងដល់មានអាធម្មពលធ្វើរហូតចាញ់វីដេអូនិយាយរហូតនិយាយពីថាដូចគោយន្តហ្នឹងប៉ិនគោយន្តវាមានពេលចាក់សាំងដែរយើងធ្វើធ្វើរហូតវាទាន់ថ្ងៃឈប់បងថ្ងៃធ្វើការរវល់អត់មានពេលបានចាញ់រហូតហ្នឹងរវល់រៀនតតរវល់ធ្វើការអលុយបងនីគេដល់ពេលចឹងតន់យើងបានឈប់មួយថ្ងៃយើងនិយាយអស់ដៃចឹងណា ចាញ់មកប្លែកទៀតនិយាយពីថាបងប្អូនគ្នាណែធ្វើម្ដងហត់ទេចិញ្ចឹមខ្លួនឯងលេងរស់ហ៎ចង់មានគេជួយចិញ្ចឹមម្ដងឥឡូវមានអ្នកណាត្រូវការចង់ចិញ្ចឹមអីអាចចិញ្ចឹមបានបើឥឡូវវាហត់ហើយវាហត់នឹងហូបហ្មងចិញ្ចឹមលេងរស់ចិញ្ចឹមខ្លួនឯងលេងរស់ដំណឹងនេះប្រកាសជាបន្ទាន់ជឿអត់ថាក្នុងខ្លួនរបស់យើងនេះមានវ៉សិនក្មេងទូចណែពេលខ្លះខ្ញុំស្លុតចិត្តមួយខ្លួនឯងតាមពិតក្នុងខ្លួនខ្ញុំណាអ្នកនរគ្នាមានវ៉សិនក្មេងទូចប៉ុន្តែព្រមលិខិតតម្រូវឲ្យយើងមានសាច់ដុំធំខ្ញុំវាស្លុតចិត្តមួយខ្លួនឯងវានិយាយលែងចាញ់ហើយជាតិនេះហួសហើយហួសហួសហ្មងស្បត់និយាយមែនខ្ញុំគ្នាចង់ធ្វើក្មេងទូចប៉ុន្តែព្រមលិខិតលេងសើចមួយគ្នានេះតម្រូវឲ្យគ្នាដៃធំជើងធំស្មាធំចឹងនេះហើយមានពូព្រាយមិត្តនោះគាត់និយាយថាគាត់ comment ក្នុង page គាត់ comment ថាគាត់មើលមិនក៏អត់ឃើញខ្ញុំឃើញជ្រៃដែរខ្ញុំនិយាយមិននឹងស្បត់ជ្រៃ។